tệ nạ cột đệ tia dạ cắt thề ra bạ tiền tì pram pì sam sa pram pì nhom chia cam còในจุดดติในขนมกรองชมเป็นถูกมาติประกอบการเงินในจุดดติปังไปได้ทลายชนวนในจุดดติการนอกยมตืออังกุยขนมตีสญาไทยกิดจานิธาแปรปดการล้างหายขนมโลกไอกะบริจาระบอาตมาอันมันตอนเมียนการนี้โกตายอาตมาอันจุมเรียในเกตะขณะประกอบดอดอาตมาอันหายกาปอตรในนรุโรเมนจิตตกระบปุสัตได้มันเมียนบนลูกยมกิดจานิหายก็โจตโรกบกโกเจียนมาจากาหายสมปะกางเงยมวยไงรุ่ยได้โจตึกขนมไปถมการนอขยมโยกสมัยเชอนังวัวหมอกหายขยมบอเชอใบกำนัดเพื่อเจกดสมัยเติบขยมทวายกดนูดำใบประยาวดอสังหายเวลโจลมกรกบกโกเจียมาจากาขนมไงนูหายตายโกศลกรรมได้ขยมสร้างละอหายนูขยมเกาะบานตะการขนมทานตาวตังเมียนวิเมียนดอวิเศษวิสาลได้ปัญญกรรมตะตายหายขนมทานตาวตังนูโปรแต่กดสมัยโรบขยมวิเมียนนูเจียวิการะในกายแมนีเขียวเมียนกำปัวมวยปวนจัวโกนสอเมียนจวนมวยโรยบริโบดอยตวงไอประสาทกำปูลมวยไซน์กาดล้างขนมวิเมียนในขยมนูขยมเตยโยกำนาดนานาตัวใบเจเตวดาหรือเจียมนุประสานหะโดยเจียดังบำนอระบบขยมหายพอลางไพ่กระไดใส่กระไดต่อสลอดกระไดกาปรือโรมกระไดมันเมียนดอกขยมลายขยมมันได้สกวาใส่กระไดต่อสลอดในจีพอในกดสมัยสัตว์เตียงปวงคือเรียจะใส่คลาทอมคลาดำบองคลาขมมชกายเปรยคลาโรคันโรเมนเจียเวียงขยมในจีพอในกดสมัยสัตว์เตียงนูคือปัวโตยปัวถมพูตะปัวเมียนปืกอมพลเดะนังอาระตึกโรเมนเจียเวียงขยมในจีพอในกดสมัยขยมมันจะสอบในสบันอักระซะสมาระได้ระบบขยมก็ตั้งในหมอมในจีพอในกดสมัยโปรไตกดสมัยนุขยมบ้านสายสัมบัติแต่งหลายหายบ้านเถื่อไอเจจบ้านในทัวระบบประเมียนประเพประเนียมโกดำขนมกับตีกาสมวยอัมปีกับนี้ขนมการนอโปรไฮเด็กขยมบ้านเถื่อกดสารกรรมขยมมันได้สกอตตุกิเตในเจพอในการทวายกดสมัยปาเดซัมพิเตียบุญวิโมกปรำใบนังอภิเยปรำมวยนี้ขยมบ้านเถื่อเอาเจจบ้านหายแต่งศาสนาระบบประปดขยมเกาะบ้านปฏิบัติหายบ้านลือถาแปรแต่หนักกดเดะเตียยะกัดเทเมียนอายุบ้านสัมได้เนเกียธาแต่งนี้โดยประกาศโดยชแนจอบแต่หนักกดเดะเตียยะกัดเทราปะเตียนอตตะเรยะเตียยะกัดเทราปะเตียนตีปรำใบสามสับปรำใบกาโนขยมเจียเปรียมในขนมนโกหังวัตติเจเนสวาชีมุนเจจามุนเจจอบไตรเวทเจียเนเมียนจีดขปงขปัวพองเจียเนศึกษาสตวดพองเมียนปุษจาวโรมพองการนอกขยมใจอัมปีติกรองดับใบหนึ่งเตงุตึกแปรเจนสไรแปรเนียมปะตุมตระตรองเฉียบฉบับในไตรโลกตรองดอนในไตรในทัวแตงปวงสดายปดเทดำนาเตกันตีกรองมวยอันเลือดาวแปรไขนาสรับมวยปอนอ่องขยมบานเคยแปรสามปดได้เมียนแปรรูปละอโดยเมียตรองมันหยอบหยอโดยรูปได้เกกอสังเมียนปัวแปรอรหันเจ้ามโรมลูกขยมเคยหายก็ยังจัดเอาเจริญทลาขยมเมียนจัดเจริญทลาเมียนจัดริเรียทว่าเนออันเจลีเลตบงให้เนมาสกาจำปัวแปรสามปดตรงเมียนวัดละอให้ทวายสัมปดสะดะขยมกองอันเจลีเตียงสองคางให้เลิกลางในสัมปดสะดะนูปัวปดเทบริษัทเมียนตรำนาสัมปดสะดะก็กรบตรำโนการโนไอสะดะนูกรบเตเลอพิโคบริษัทเมียนจำนวนจานรูปดาลกำปองตรายเตบันเดบาทเพื่อเอาขยมริริจัดเจียคลังไกลเลงการขยมเจงอัมปีเตียเปรสยมพูเจียอาแกบกลซาสดาจาตรวงประทับตรองถนอลหายเพื่ออนุโมทเนียธาบกนาเมียนจัดเจรทลาเมียนจัดสามนอบานทวายสะดอดตถากฎนังสสาบกนูเนตแต่งลายโจสดับตถากฎสำได้จอบกเนทวายสะดอนี้นังบานริเรียขนองเตวโลกใบเมินกับหายกาเจียเปรอันสายเตวริชาสับดองบกเนบริโบโดยปัญญกรรมนี้การในขนองเตวโลกเมียนสัมปดบัดบางโดยจมเวงมวยโรยโจยนังบานจิสระจักระปดสามสับประมุยดองสายปะเตสริดทอมตุเลียรอบบานมวยอาสังไข่กับบกได้บริโบโดยปัญญกรรมนี้การอันโตเตยขนองพบวัดเถาะแตงปวงได้จัดจังบานหนึ่งการมวยรุมปิด
បុគ្គលនេះនឹងបានសម្ពត់ទាំងឡាយគឺសម្ពត់សូត្រសម្ពត់រំសាត់សម្ពត់សម្បកឈើនិងសម្ពត់កប្បាសដ៏មានតម្លៃច្រើនបុគ្គលនេះនឹងបាននៅសម្បត្តិទាំងពួងតាមចិត្តប្រាថ្នានិងបានទទួលនៅផលនៃសម្ពត់មួយនេះសពកាលខាងក្រោយមកបុគ្គលនោះត្រូវកុសលមូលដាស់តឿននឹងបានបួសហើយនឹងធ្វើឲ្យជាច្បាស់នៅធម៌របស់ព្រះមានព្រះភិក្ខព្រះនាមគោតមអោណកុសលកម្មដែលខ្ញុំបានសាងល្អហើយចំពោះព្រះសម្ពុទ្ធទ្រង់ស្វែងរកនៅគុណដ៏ធំព្រោះតែបានថ្វាយសម្ពុទ្ធសាដកមួយខ្ញុំក៏បានដល់នៅព្រះនិព្វានឈ្មោះអមតៈការខ្ញុំនៅក្នុងមណ្ឌបៈក្តីនៅទៀបគល់ឈើក្តីនៅក្នុងផ្ទះស្ងាត់ក្តីដំបល់សម្ពុទ្ធតែងបិទបាំងខ្ញុំប្រវែងមួយព្យាមដោយជុំវិញខ្ញុំស្លៀកដណ្ដប់ជីវរបច្ច័យមិនបាច់សុំជនដទៃផងជាអ្នកបាននៅបាយនឹងទឹកផងនេះជាផលនៃសម្ពុទ្ធសាដកក្នុងមួយសែនកាប់អំពីកាប់នេះកាលនោះព្រោះហេតុដែលខ្ញុំបានធ្វើនៅកុសលកម្មខ្ញុំមិនដែលស្គាល់ទុគតិនៃជាផលនៃការថ្វាយសម្ពុទ្ធសាដកបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះអត្តរិយទាយកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់អត្តរិយទាយកថេរាបទានធម្មសវៈនិយថេរាបទានទី9 39ព្រះចេនស្រីព្រះនាមបតុមុត្តរៈទ្រង់ដល់នៅត្រើយនៃធម៌ទាំងពួងកំពុងប្រកាសសច្ចៈ4ចម្លងមហាជនសម័យនោះខ្ញុំជាចេតិលមានតបៈដ៏ខ្ពង់ខ្ពស់កំពុងរលាស់សម្ពុតសម្បកឈើហោះទៅអេកដល់អាកាសតែខ្ញុំមិនអាចនឹងទៅពីខាងលើនៃព្រះសម្ពុទ្ធដ៏ប្រសើរបានក្នុងកាលនោះខ្ញុំក៏ខានធ្វើដំណើរទៅដោយសត្វស្លាបដែលជាប់នៅនឹងភ្នំតើបខ្ញុំគិតថាការខកដំណើរបែបនេះអាត្មាអញមិនធ្លាប់កើតមានទេអាត្មាអញទៅអេកដល់អាកាសម្ដងនេះដូចបើកភ្នែកក្នុងទឹកប្រហែលមានមនុស្សអស្ចារ្យអង្គុយនៅអេកដល់ខាងក្រោមទេដឹងបើដូច្នោះអាត្មាអញនឹងស្វែងរកមនុស្សនេះបើឃើញគង់នឹងបានប្រយោជន៍ខ្លះមិនខានឡើយកាលនោះខ្ញុំចុះអំពីអាកាសមកបានស្ដាប់ព្រះសូរសៀងព្រះសាស្តាដែលកំពុងសម្ដែងអនិច្ចតាធម៌ខ្ញុំក៏បានរៀននៅអនិច្ចតាធម៌នោះលោកខ្ញុំរៀននៅអនិច្ចសញ្ញាហើយក៏ដើរទៅកាន់អាស្រមរបស់ខ្ញុំនៅដរាបដល់អស់អាយុក៏ធ្វើមរណកាលក្នុងទីនោះកាលជាអវនៈចិត្តទីបំផុតកំពុងប្រព្រឹត្តទៅខ្ញុំនឹកឃើញនៅការស្ដាប់ធម៌នោះក៏បានទៅកើតឯឋានតាវតឹងព្រោះកុសលកម្មដែលខ្ញុំធ្វើនោះខ្ញុំបានរីករាយក្នុងទេវលោកអស់ 30000 កាប់បានសោយទេវរាជ51 ដងខ្ញុំបានកើតជាស្ដេចចក្រពត្តិអស់71 ដងបានសោយប្រទេសរាជដ៏ធំរាប់បានមួយអសង្ខ័យកាប់មានសាមណៈមួយអង្គមានឥន្ទ្រីអប់រំហើយអង្គុយក្នុងផ្ទះរបស់បិតាខ្ញុំសម្ដែងនៅគាថាតាក់ទងអនិច្ចវត្ថុខ្ញុំកាលអន្តរទៅក្នុងភពតូចភពធំតែនឹកឃើញសញ្ញានោះតែមិនទាន់បានត្រាស់ដឹងនៅធម៌ជាទីបំផុតគឺប្រាណពៀនជាអាចចតបត់នៅឡើយថាសង្ខារទាំងឡាយមិនទៀងមិនពិតមានការកើតឡើងហើយវិនិច្ឆ័យទៅវិញជាធម្មតាលុះកើតឡើងហើយរមែងរលត់ទៅវិញការរងាប់នៅសង្ខារទាំងនោះទៅនាំមកនៅសេចក្តីសុខលោកខ្ញុំស្ដាប់គាថាប្រដាប់ដោយអនិច្ចវត្ថុហើយក៏រលឹកឃើញនៅបុព្វកម្មខ្ញុំអង្គុយលើអាសនៈតែមួយក៏បានដល់នៅព្រះអរហន្តដែលខ្ញុំដល់នៅព្រះអរហន្តនោះខ្ញុំអាយុ7 ឆ្នាំព្រះពុទ្ធមានចក្ខុទ្រង់ជ្រាបគុណរបស់ខ្ញុំទៅទ្រង់ឲ្យឧបសម្បទាដល់ខ្ញុំបានញ៉ាំងករណីយកិច្ចឲ្យសម្រេចហើយតាំងពីនៅជាកុមារភាពគឺកិច្ចអ្វីក្នុងសាសនារបស់ព្រះសក្យបុត្រខ្ញុំធ្វើឲ្យចប់ស្រេចក្នុងថ្ងៃនេះហើយក្នុងកាប់ទី1សែនអំពីកាប់នេះកាលនោះព្រោះហេតុដែលខ្ញុំបានធ្វើកុសលកម្មខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការស្ដាប់ព្រះសទ្ធធម៌បដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះធម្មសវនិយថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់ធម្មសវនិយថេរាបទានអុខតបតុមយថេរាបទានទី10 40កាលនោះខ្ញុំជាអ្នកក្រងផ្កានៅក្នុងក្រុងហង្វតីបានចុះទៅក្នុងស្រះឈូកហើយកាច់យកផ្កាឈូកព្រះចិនស្រីព្រះនាមបតុមុត្តរៈទ្រង់ដល់នៅត្រើយនៃធម៌ទាំងពួង
មួយអន្លើដោយព្រះខេណាស្របមួយសែនអង្គជាអ្នកមានចិត្តស្ងប់រងាប់ប្រកបដោយតាទីគុណមានសន្តានស្អាតបានអភិញ្ញា6និងមានឈានទ្រង់ជាបុរសដ៏ខ្ពង់ខ្ពស់ទ្រង់ស្វែងរកសេចក្តីចម្រើនដល់ខ្ញុំបានធ្វើពុទ្ធិដំណើរមករកខ្ញុំកាលនោះខ្ញុំបានឃើញព្រះសយមភូជាលោកនិយមជាទេវតាក្រៃលែងជាងទេវតាទៅកាច់ការឈូកត្រង់តងបោះឡើងទៅនៃអាកាសខ្ញុំប្រកាសថាបបិទ្ធព្រះអង្គជាអ្នកប្រាជ្ញបើព្រះអង្គជាព្រះពុទ្ធជាច្បងក្នុងលោកប្រសើរជាងពួកនរិជនមែនសូមផ្កាឈូកទាំងនោះអណ្ដែតទៅឯងសូមផ្កាឈូកទាំងនោះបាំងពីខាងលើព្រះសេរស័ក្តិរបស់ព្រះអង្គចុះព្រះសម្ពុទ្ធទ្រង់មានព្យាយាមធំជាច្បងក្នុងលោកប្រសើរជាងពួកនរិជនទ្រង់អធិដ្ឋានហើយផ្កាឈូកទាំងនោះក៏បាំងពីខាងលើព្រះសេរស័ក្តិនៃព្រះអង្គដោយពុទ្ធានុភាពដោយកុសលកម្មដែលខ្ញុំធ្វើនោះផងដោយការតាំងចេតនានោះផងលោកខ្ញុំលះរាងកាយជារបស់មនុស្សហើយក៏បានទៅកើតក្នុងឋានតាវតឹងវិមានដែលបញ្ញកម្មតាក់តែងល្អហើយសម្រាប់ខ្ញុំក្នុងឋានតាវតឹងនោះគេហៅថាសត្តបត្តៈមានកម្ពស់60យោជន៍មានទំហំ30យោជន៍ខ្ញុំបានកើតជាព្រះឥន្ទសោយទេវរាជអស់1000ដងកើតជាស្ដេចចក្រពត្តិអស់77ដងខ្ញុំបានសោយប្រទេសរាជដ៏ធំទូលាយរាប់បានមួយអសង្ខ័យកម្មខ្ញុំសោយនៅកុសលកម្មរបស់ខ្លួនដែលខ្លួនធ្វើຕົកល្អហើយក្នុងកាលមុនខ្ញុំសោយសម្បត្តិទាំងឡាយដោយការថ្វាយនៅផ្កាឈូកមួយនោះឯងទាំងបានធ្វើឲ្យជាច្បាស់នៅធម៌របស់ព្រះមានព្រះភិក្ខព្រះនាមគោតមកិលេសទាំងឡាយខ្ញុំបានដុតបំផ្លាញអស់ហើយភពទាំងឡាយខ្ញុំបានកោះរំលើងអស់ហើយខ្ញុំជាអ្នកមិនមានអាសវៈដោយដំរីផ្ដាច់ខ្សែទន្លេងដូច្នោះឯងក្នុងកាប់ទី1សែនអំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃផ្កាឈូកមួយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះអូខតតបតុមយត្ថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់អូខតតបតុមយត្ថេរាបទានឧទានកន្ធៈធោបយត្ថេរាបទាន1ឧទកៈបោចកត្ថេរាបទាន1បណ្ណាកៈបភយត្ថេរាបទាន1ឯកទុសតេយកត្ថេរាបទាន1ផោសតកម្មយត្ថេរាបទាន1បភង្គៈរដ្ឋេរាបទាន1តេណៈកតដេតេយកត្ថេរាបទាន1អតរិយតេយកត្ថេរាបទាន1ធម្មសវៈនិយត្ថេរាបទាន1ឧខតបតុមយត្ថេរាបទាន1មានគាថាជាប់គ្នាទាំងអស់101ផង44ផង145ចប់កន្ធោតកវៈទី34ឯកបតុមវៈទី35ឯកបតុមយត្ថេរាបទានទី1 41ព្រះចិនស្រីព្រះនាមបតុមត្តរៈទ្រង់ដល់នៅត្រើយនៃធម៌ទាំងពួងកំពុងទ្រង់សម្ដែងធម៌ឲ្យបណ្ដាជនច្រើនអ្នកឆ្លងនៅភពតូចនិងភពធំកាលនោះខ្ញុំកើតជាស្ដេចហង្សប្រសើរជាងសត្វស្លាបទាំងឡាយបានចុះកាន់ជាតិស្រះហើយលេងល្បែងហង្សខណៈនោះព្រះចិនស្រីព្រះនាមបតុមត្តរៈទ្រង់ជ្រាបច្បាស់នៅត្រៃលោកទ្រង់គួរទទួលគ្រឿងបូជាស្ដេចបានពុទ្ធិដំណើរមកពីខាងលើជាតិស្រះខ្ញុំបានឃើញព្រះសយមភូលោកនិយមជាទេវតាក្រៃលែងជាងទេវតាក៏កាច់ផ្កាបតុមជាតិគឺផ្កាឈូកជាទីរីករាយនៃចិត្តត្រង់តងខ្ញុំមានចិត្តជ្រះថ្លាបានពំយកផ្កានោះដោយចម្ពុះហើយបោះទៅឯកដល់អាកាសបូជាព្រះសម្ពុទ្ធដ៏ប្រសើរព្រះសាស្តាព្រះនាមបតុមត្តរៈទ្រង់ជាច្បាស់ត្រៃលោកទ្រង់គួរទទួលគ្រឿងបូជាបានប្រថាប់នៅឯកដល់អាកាសហើយធ្វើអនុមោទនាថាអ្នកនឹងមិនទៅកើតក្នុងវិនិបាតអស់100,000កាប់ដោយផ្កាឈូកមួយតោនេះផងដោយការតាំងចេតនាផងព្រះសម្ពុទ្ធព្រះនាមបតុមត្តរៈលុះទ្រង់សម្ដែងនៅអនុមោទនានេះព្រមទាំងសរសើរកុសលកម្មរបស់ខ្ញុំរួចហើយស្ដេចពុទ្ធដំណើរទៅកាន់ទីគួរតាមប្រាថ្នាក្នុងកាប់ទី1សែនអំពីកាប់នេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានធ្វើកុសលកម្មខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះឯកប
បតុមយត្ថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់ឯកបតុមយត្ថេរាបទានតេណបលៈមាលិយត្ថេរាបទានទី2 42កាលនោះខ្ញុំកើតជាពាណូនៅទៀបឆ្នេរស្ទឹងចន្ទភាគាបានឃើញព្រះសម្ពុទ្ធប្រសិជ្ជធូលីគឺកិលេសទ្រង់គង់នៅត្រង់ចន្លោះភ្នំខ្ញុំមានចិត្តត្រេកអរព្រោះបានឃើញព្រះពុទ្ធទ្រង់ញ៉ាំងទិសទាំងពួងឲ្យភ្លឺប្រកបដោយលក្ខណៈនិងអនុព្យញ្ជនៈដោយស្ដេចសាលព្រឹក្សដែលមានផ្ការរាជខ្ញុំមានចិត្តខ្ពស់ឯកមានចិត្តរីករាយមានចិត្តស្រស់ស្រាយដោយបេតិបានប្រទូលលើក្បាលនៅផ្កាអបល3ថ្វាយព្រះអង្គលោកខ្ញុំបូជាផ្កាទាំងឡាយចំពោះព្រះមហាសីព្រះនាមវិបស្សីរួចហើយជាអ្នកមានសេចក្តីគោរពបែរមុខឆ្ពោះទៅកាន់ទិសឧត្តរដើរចេញទៅខ្ញុំកំពុងមានចិត្តជ្រះថ្លាដើរត្រឡប់ថយក្រោយក៏ធ្លាក់ទៅក្នុងជ្រោះភ្នំដល់នៅការអស់ទៅនៃជីវិតដោយកុសលកម្មដែលខ្ញុំបានធ្វើនោះផងដោយការតាំងចេតនានោះផងលោកខ្ញុំលះបង់នៅរាងកាយជារបស់មនុស្សហើយបានទៅកើតក្នុងឋានតាវតឹងខ្ញុំបានសោយទេវរាជអស់300ដងបានកើតជាស្ដេចចក្រពត្តិអស់500ដងក្នុងកាប់ទី91អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះតេណបលៈមាលិយត្ថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់តេណបលៈមាលិយត្ថេរាបទានធច្ចៈតេយកថេរាបទានទី3 43ព្រះសាស្តាព្រះនាមទេសៈទ្រង់ជាច្បងក្នុងលោកប្រសើរជាងពួកនរជនព្រោះអស់ឧបតិ3ប្រការខ្ញុំបានឃើញព្រះអង្គហើយលើកឡើងនៅតុងថ្វាយដោយកុសលកម្មដែលខ្ញុំធ្វើនោះផងដោយការតាំងចេតនានោះផងលោកខ្ញុំលះបង់រាងកាយជារបស់មនុស្សហើយក៏បានទៅកើតក្នុងឋានតាវតឹងខ្ញុំបានសោយទេវរាជអស់300ដងបានជាស្ដេចចក្រពត្តិអស់500ដងបានសោយប្រទេសរាជដ៏ធំទូលាយរាប់បានមួយអសង្ខ័យកាប់ខ្ញុំទទួលកុសលកម្មរបស់ខ្លួនដែលខ្លួនធ្វើຕົកល្អហើយក្នុងភពមុនក្នុងកាប់ទី92អំពីកាប់នេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានធ្វើនៅកុសលកម្មខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការថ្វាយតង់សូម្បីថ្ងៃនេះខ្ញុំមានប្រាថ្នានឹងគ្របក៏អាចគ្របនៅព្រៃនិងភ្នំដោយសម្ពុតសម្បកឈើបាននេះជាផលនៃអំពើដែលខ្ញុំធ្វើហើយក្នុងភពនោះបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះធច្ចៈតេយកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់ធច្ចៈតេយកថេរាបទានតៃណេកង្កណេបោចកថេរាបទានទី4 44មានភ្នំមួយឈ្មោះភូតកណៈនៅជិតព្រៃហមពៀនខ្ញុំបានឃើញសម្ពុតបាំងសកលដែលគេព្យួរលើចុងឈើក្បែរភ្នំនោះកាលនោះខ្ញុំជាអ្នករីករាយមានចិត្តត្រេកអរបានបេះផ្កាកណ្ដឹង3បូជាចំពោះសម្ពុតបាំងសកលនោះក្នុងកាប់ទី91អំពីកាប់នេះកាលនោះព្រោះហេតុដែលខ្ញុំបានធ្វើកុសលកម្មខ្ញុំមិនដែលស្គាល់ទុគតិនេះផលនៃផ្កាកណ្ដឹង3បដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះតៃណេកង្កណេបោចកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់តៃណេកង្កណេបោចកថេរាបទានអ្នកឡាគិរិកថេរាបទានទី5 45មានភ្នំមួយឈ្មោះហារិកៈនៅជិតព្រៃហមពៀនកាលនោះព្រះពុទ្ធព្រះនាមសយមភូស្ដេចគង់នៅក្បែរគល់ឈើមួយខ្ញុំបានធ្វើរោងបបោះប្រក់ដោយស្មៅខ្ញុំជំរះទីចង្ក្រមថ្វាយព្រះសយមភូក្នុងកាប់ទី14ខ្ញុំបានរីករាយក្នុងទេវលោកខ្ញុំបានសោយទេវរាជអស់74ដងបានកើតជាស្ដេចចក្រពត្តិ77ដងសោយប្រទេសរាជដ៏ធំទូលាយរាប់បានមួយអសង្ខ័យកាប់វិមានជាលំនៅរបស់ខ្ញុំខ្ពស់តូតុងដូចលំពងដើមអន្តៈព្រឹកដ៏ខ្ពស់មានសសរ1000ដើមមានលំអឥតថ្លឹងបានមានរស្មីរុងរឿងភ្លឺភ្លេកខ្ញុំបានសោយសម្បត្តិទាំងពីរត្រូវកុសលមូលដាស់តឿនក៏បួសក្នុងសាសនារបស់ព្រះមានព្រះភិក្ខព្រះនាមគោតម
ខ្ញុំមានចិត្តបញ្ជូនទៅកាន់ព្យាយាមមានចិត្តស្ងប់រងាប់ជាអ្នកមិនមានឧបធិមិនមានអាសវៈដោយដំរីផ្ដាច់ខ្សែទន្លេងរួចហើយដូច្នោះឯងបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះនឡាគារិកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់អ្នកឡាគារិកថេរាបទានចាំបកៈបភយតថេរាបទានទី646មានភ្នំមួយឈ្មោះធាបលៈនៅចិត្តព្រៃហមពៀនព្រះពុទ្ធព្រះនាមសត្យសនៈស្ដេចគង់ត្រង់ចន្លោះភ្នំកាលនោះខ្ញុំកាន់យកការមានសម្បត្តិដូចមាសហើយហោះទៅតាមអាកាសបានឃើញព្រះសម្ពុទ្ធដែលប្រសិជ្ជធូលីគឺកិលេសស្ដេចទ្រង់ឆ្លងអខៈហើយទ្រង់មិនមានអាសវៈលោកខ្ញុំឃើញក៏តម្កល់នៅផ្កាចម្ប៉ា7លើក្បាលបូជាដល់ព្រះសម្ពុទ្ធជាសាយមភូទ្រង់ស្វែងរកនៅគុណដ៏ធំក្នុងកាប់ទី31អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានថ្វាយផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះចាំបកៈបភយតថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់ចាំបកៈបភយតថេរាបទានបតុមៈបោជៈកថេរាបទានទី747មានភ្នំមួយឈ្មោះរោមសៈនៅចិត្តព្រៃហមពៀនកាលនោះព្រះពុទ្ធព្រះនាមសោភិតៈទ្រង់គង់នៅត្រង់ទីវាលខ្ញុំចេញអំពីលំនៅហើយកាន់យកនៅផ្កាឈូកបាំងថ្វាយព្រះសម្ពុទ្ធលោកខ្ញុំបាំងថ្វាយអស់មួយថ្ងៃហើយត្រឡប់ចូលកាន់លំនៅវិញក្នុងកាប់ទី91អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះបតុមៈបោជកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់បតុមៈបោជកថេរាបទានចប់ភានវរៈទី13តេណៈមទ្ធិទាយកថេរាបទានទី848មានភ្នំមួយឈ្មោះលំពកៈនៅចិត្តព្រៃហមពៀនព្រះសម្ពុទ្ធព្រះនាមឧបតិស្សៈទ្រង់ចង្ក្រមក្នុងទីវាលចិត្តភ្នំនោះកាលនោះខ្ញុំកើតជាព្រានមរឹកនៅក្នុងព្រៃធំបានឃើញព្រះសយមភូនោះជាទេវតាប្រសើរជាងទេវតាទ្រង់ឈ្នះមារលោកឃើញហើយខ្ញុំមានចិត្តជ្រះថ្លាបានថ្វាយស្មៅមួយក្តាប់ដល់ព្រះសម្ពុទ្ធអង្គនោះទ្រង់ស្វែងរកនៅគុណដ៏ធំសម្រាប់ក្រាលគង់លោកខ្ញុំថ្វាយដល់ព្រះសម្ពុទ្ធជាទេវតាក្រៃលែងជាងទេវតាហើយក៏ញ៉ាំងចិត្តឲ្យជ្រះថ្លាដល់ក្រៃលែងថ្វាយបង្គំព្រះសម្ពុទ្ធឈមមុខទៅកាន់ទិសឧត្តរហើយដើរចេញទៅខ្ញុំកំពុងដើរទៅមិនយូរប៉ុន្មានស្ដេចមរឹកគឺសីហៈក៏ខាំខ្ញុំដែលត្រូវសីហៈខាំផ្ដួលហើយនោះក៏ធ្វើមរណកាលត្រង់កន្លែងនោះព្រោះកុសលកម្មដែលខ្ញុំធ្វើហើយចំពោះព្រះសម្ពុទ្ធដ៏ប្រសើរមិនមានអាសវៈក្នុងពេលចិត្តមរណៈនោះខ្ញុំក៏បានទៅកើតឯឋានទេវលោកដោយកម្លាំងសដែលរបូតចេញប្រាសាទជាវិការៈនិកាយមនីមានពណ៌ខៀវដែលបញ្ញកម្មនិមិត្តហើយសម្រាប់ខ្ញុំក្នុងទេវលោកនោះជាប្រាសាទដ៏ល្អមានកម្ពស់1000ជួរកូនសមានជាន់100បរិបូរណ៍ដោយទង់ពន្លឺនៃប្រាសាទនោះផ្សាយចេញទៅដោយព្រះអាទិត្យរះឡើងខ្ញុំជាអ្នកប្រាថ្នារីករាយក្នុងកាមកកកដោយស្រីទេពកញ្ញាខ្ញុំជាយត់ចាកទេវលោកហើយត្រូវកុសលមូលដាស់តឿនក៏បានមកកាន់មនុស្សភាពហើយដល់នៅការខ្សែនៃអសវៈក្នុងកាប់ទី94អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានថ្វាយស្មៅសម្រាប់អង្គុយខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃស្មៅមួយក្តាប់បដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះតេណៈមទ្ធិទាយកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់តណៈមទ្ធិទាយកថេរាបទានតណ្ឌុកៈផលៈទាយកថេរាបទានទី949ខ្ញុំឃើញព្រះពុទ្ធទ្រង់ប្រសិជ្ជធូលីគឺកិលេសទ្រង់ឆ្លងអោខៈហើយមិនមានអាសវៈ
ស្ដេចគង់ក្នុងចន្លោះភ្នំរងរឿងដោយផ្កាកានិកាខ្ញុំមានចិត្តជ្រះថ្លាមានចិត្តសោមនស្សបានឃើញដើមទន្លាប់ដែលមានផ្លែទៅកាច់យកទាំងតងថ្វាយព្រះវេស្សភូក្នុងកាបទី91អំពីកាបនេះកាលនោះព្រោះហេតុដែលខ្ញុំបានថ្វាយផ្លែទន្លាប់ខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការថ្វាយផ្លែទន្លាប់បដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះតណ្ឌុកៈផលតិយកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់តណ្ឌុកៈផលតិយកថេរាបទានអេកញ្ចលិយថេរាបទានទី10 50កាលនៅព្រះសម្ពុទ្ធព្រះនាមរេវតៈស្ដេចគង់នៅទៀបឆ្នេរស្ទឹងខ្ញុំបានឃើញព្រះពុទ្ធដែលប្រាសចាកធូលីគឺកិលេសដោយព្រះអាទិត្យមានរស្មីលឿងឬដោយមុខភ្លើងគប់ដែលត្រូវខ្យល់បក់ហើយពំនោះសោតដោយរងឹកភ្លើងនៃអស់កូគីត្រង់រងរឿងដោយផ្កាយព្រឹកខ្ញុំធ្វើអញ្ជលីម្ដងក្នុងកាបទី94អំពីកាបនេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានធ្វើអញ្ជលីខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការធ្វើអញ្ជលីបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះឯកញ្ចលិយថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចាប់ឯកញ្ចលិយថេរាបទានឧទានឯកបតុមយថេរាបទាន1តេណបលៈមេលិយថេរាបទាន1ធច្ចៈទាយកថេរាបទាន1តេណេកង្កណេបោចកថេរាបទាន1អ្នកឡាគិរិកថេរាបទាន1ចាំបកៈបភយថេរាបទាន1បតុមៈបោចកថេរាបទាន1តេណមុថេទាយកថេរាបទាន1តន្តកៈផលទាយកថេរាបទាន1ឯកញ្ចលិយថេរាបទាន1ចំនួនគាថា66គាថាដែលពួកអ្នកប្រាជ្ញរាប់ឃើញហើយចប់ឯកបតុមវៈទី35សត្យសញ្ញកវៈទី36សត្យសញ្ញកថេរាបទានទី1 51ពីជាតិមុនខ្ញុំជាព្រានមរឹកនៅក្នុងព្រៃធំខ្ញុំបានឃើញព្រះសម្ពុទ្ធមានពួកទេវតាចោមរោមក្នុងទីនោះដែលកំពុងទ្រង់ប្រកាសនៅសច្ចៈ4ស្រោចស្រង់មហាជនខ្ញុំបានស្ដាប់នៅព្រះពុទ្ធដីកាដ៏ពីរោះឧបមាដោយសម្រែកនៃកោរវិកខ្ញុំញ៉ាំងចិត្តឲ្យជ្រះថ្លាក្នុងព្រះសូរសៀងកកងរបស់ព្រះមនីព្រះនាមសិក្ខីជាលោកបន្ធុមានព្រះសូរសៀងដោយសម្លេងនៃព្រំហើយដល់នៅការអស់ទៅនៃអសវៈក្នុងកាបទី31អំពីកាបនេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានធ្វើនៅកុសលកម្មខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃសេចក្តីជ្រះថ្លាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះសត្យសញ្ញកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់សត្យសញ្ញកថេរាបទានយវកៈឡាបយតថេរាបទានទី2 52ក្នុងកាលនោះខ្ញុំជាអ្នកធ្វើស្រែនៃស្រូវដំណើបនៅក្នុងនគរអរុណវតីបានឃើញព្រះសម្ពុទ្ធក្នុងផ្លូវក៏បានក្រាលកណ្ដាប់ស្រូវដំណើបថ្វាយព្រះអង្គព្រះសិក្ខីព្រះអង្គជាអគ្គនាយកក្នុងលោកមានសេចក្តីអនុគ្រោះមានសេចក្តីករុណាទ្រង់ជ្រាបនៅសេចក្តីត្រេះរិះរបស់ខ្ញុំហើយគង់លើកម្រាលនៃស្រូវដំណើបនោះលោកខ្ញុំបានឃើញព្រះសម្ពុទ្ធនោះព្រះអង្គគ្មានមន្ទិលមានឈានដ៏ប្រសើរជាអ្នកដឹកនាំសត្វលោកកំពុងគង់នៅក៏ញ៉ាំងប្រមាត់តែឲ្យកើតឡើងហើយធ្វើមរណកាលក្នុងទីនោះក្នុងកាបទី31អំពីកាបនោះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានធ្វើកុសលកម្មខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃកម្រាលកណ្ដាប់ស្រូវដំណើបបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះយវកៈឡាបយថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចាប់យវកៈឡាបយថេរាបទានកង្សុកៈបោចកថេរាបទានទី3 53
ខ្ញុំបានឃើញផ្កាចារីកហើយបេះផ្គងអញ្ជលីឡើងនឹកដល់ព្រះពុទ្ធព្រះនាមសទ្ធត្ថៈបូជាបោះទៅឯដកអាកាសក្នុងកាប់ទី94អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះកង្សកៈពុជកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់កង្សកៈពុជកថេរាបទានសកោដកៈកោរណ្យតេយកថេរាបទានទី4 54ខ្ញុំបានឃើញស្នាមព្រះបាទរបស់ព្រះសក្ខីជាផៅពងនៃលោកដែលទ្រង់ជន់ទុកហើយធ្វើនៅស្បែកខ្លាឈៀងស្មាម្ខាងថ្វាយបង្គំស្នាមព្រះបាទដ៏ប្រសើរខ្ញុំឃើញនៅដើមឈើដែលដុះលើផែនដីឈ្មោះការរណ្យព្រឹកមានផ្ការីកហើយក៏កាច់យកទាំងត្រួយមកបូជានៅចាក់អីដុះស្នាមព្រះបាទក្នុងកាបទី31អំពីកាបនេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានធ្វើកុសលកម្មខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះសកោដកៈកោរណ្យតេយកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់សកោដកៈកោរណ្យតេយកថេរាបទានតណ្ឌតេយកថេរាបទានទី5 55ក្នុងកាលនោះខ្ញុំបានចូលទៅក្នុងព្រៃធំហើយកាប់នៅឫស្សីយកមកធ្វើបង្កាន់ដៃប្រគេនដល់ព្រះសង្ឃដោយចិត្តជ្រះថ្លានោះខ្ញុំថ្វាយបង្គំព្រះសង្ឃដែលមានវត្តដ៏ល្អលុះប្រគេននៅបង្កាន់ដៃហើយក៏បែរមុខឆ្ពោះទៅកាន់ឧត្តរទិសដើរចេញទៅក្នុងកាប់ទី94អំពីកាប់នេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានប្រគេននៅបង្កាន់ដៃខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការប្រគេនបង្កាន់ដៃបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះតណ្ឌតេយកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់តណ្ឌតេយកថេរាបទានសូមអញ្ជើញអនុមោទនាអំពយាគុតេយកថេរាបទានទី6 56ព្រះបច្ចេកសម្ពុទ្ធព្រះនាមសត្តរាំងសីត្រាស់ដឹងឯងគ្មានសត្រូវផ្ចាលផ្ចាញ់បានទ្រង់ចេញអំពីសមាធិហើយស្ដេចសម្ដៅមករកខ្ញុំដើម្បីភិក្ខាខ្ញុំបានឃើញព្រះបច្ចេកពុទ្ធដែលមានព្រះハរតីស្អាតខ្ញុំមានចិត្តជ្រះថ្លាបានប្រគេនបបរស្វាយដល់ព្រះបច្ចេកពុទ្ធនោះក្នុងកាបទី94អំពីកាបនេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានធ្វើកុសលកម្មខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃបបរស្វាយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះអំពយាគុតេយកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់អំពយាគុតេយកថេរាបទានបដកៈពុជកថេរាបទានទី7 57ព្រះពុទ្ធព្រះនាមវិបស្សីជានាយកនៃលោកទ្រង់ស្ដេចចេញអំពីបង្ហាសម្រាប់សម្រាកក្នុងវេលាថ្ងៃទ្រង់ធ្វើព្រះដំណើរទៅដើម្បីភិក្ខាទ្រង់បានចូលសម្ដៅទៅរកខ្ញុំលំដាប់នោះខ្ញុំមានបេតិសោមនស្សក៏បានប្រគេននៅកញ្ចប់អំបិលដល់ព្រះពុទ្ធជាបុគ្គលប្រសើរប្រកបដោយតាតិគុណដោយសារកុសលនេះខ្ញុំក៏បានរីករាយក្នុងឋានសួគ៌អស់មួយកាប់ក្នុងកាប់ទី91អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានថ្វាយកញ្ចប់អំបិលខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការថ្វាយកញ្ចប់អំបិលបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះបដកៈពុជកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចាប់បដកៈពុជកថេរាបទានវច្ឆតេយកថេរាបទានទី8 58ខ្ញុំជ្រះថ្លាបានប្រគេនក្រែមួយដល់ព្រះមានព្រះភិក្ខព្រះនាមវិបស្សីជាច្បងក្នុងលោកជាតាតិបុគ្គលដោយដៃរបស់ខ្លួន
ដោយការថ្វាយក្រែនោះខ្ញុំក៏បាននៅយានដំរីយានសេះជាយានទឹកទាំងបានដល់នៅការអស់ទៅនៃអាសវៈក្នុងកាប់ទី91អំពីកាប់នេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានថ្វាយក្រែខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការថ្វាយក្រែបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះវៃឆៈទេយៈកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់អវៃឆៈទេយៈកថេរាបទានសារណាកមៈនៃយថេរាបទានទី9 59ក្នុងកាលនោះភិក្ខុនឹងខ្ញុំជាអាជីវករបានឡើងជិះទូកការទូកបែកធ្លាយភិក្ខុបានឲ្យសារណគមដល់ខ្ញុំក្នុងកាប់ទី91អំពីកាប់នេះព្រោះហេតុដែលភិក្ខុបានឲ្យសារណគមដល់ខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃសារណគមបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះសារណាកមៈនៃយថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់សារណាកមៈនៃយថេរាបទានបណ្ឌបាតិកថេរាបទានទី10 60កាលនោះព្រះសម្ពុទ្ធព្រះនាមទេសៈគង់នៅក្នុងព្រៃធំខ្ញុំចេញអំពីឋានតោសិតមកក្នុងទីនេះបានថ្វាយបណ្ឌបាតខ្ញុំថ្វាយបង្គំព្រះសម្ពុទ្ធព្រះនាមទេសៈព្រះអង្គមានយោធំហើយក៏ញ៉ាំងចិត្តរបស់ខ្លួនឲ្យជ្រះថ្លាហើយត្រឡប់ទៅកាន់ឋានតោសិតវិញក្នុងកាប់ទី92អំពីកាប់នេះកាលនោះព្រោះហេតុដែលខ្ញុំបានថ្វាយទានខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃបណ្ឌបាតបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះបណ្ឌបតិកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់បណ្ឌបតិកថេរាបទានឧទានសត្យសញ្ញកថេរាបទាន1យវកលាបយថេរាបទាន1កੰសុកៈបោចកថេរាបទាន1សកោដកៈកោរណ្ឌៈបភយថេរាបទាន1អាលំពលនៈឬតណ្ឌៈតេយកថេរាបទាន1អំពយាគុតេយកថេរាបទាន1បដកៈបោចកថេរាបទាន1វៃឆៈតេយកថេរាបទាន1សារណាកមៈនៃយថេរាបទាន1បណ្ឌបាតិកថេរាបទាន1មានគាថា40ចប់សត្យសញ្ញកវៈទី36មន្តិរវៈបភយវៈទី37មន្តិរវិយថេរាបទានទី1 61ខ្ញុំជាទេវតាកំឡោះឈ្មោះមង្គលៈចេញអំពីឋានតាវតឹងហើយមកក្នុងទីនេះបានយកផ្កាមន្តិរវៈបាំងលើព្រះសិរស័ក្តិនៃព្រះពុទ្ធព្រះនាមវិបស្សីព្រះអង្គស្វែងរកនៅគុណដ៏ធំដែលគង់នៅដោយសមាធិលោកខ្ញុំបាំងថ្វាយ7ថ្ងៃហើយទើបបានទៅកាន់ទេវលោកវិញក្នុងកាប់ទី91អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះមន្តិរវិយថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់មន្តិរវិយថេរាបទានកការុបភយថេរាបទានទី2 62ខ្ញុំចេញអំពីទេវលោកចន្យមៈមកក្នុងទីនេះបានឃើញព្រះគោតមជាសិរិវិច្ឆយកោฏហើយយកផ្កាត្រឡាចបូជាដល់ព្រះពុទ្ធក្នុងកាប់ទី92អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះកការុបភយថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់កការុបភយថេរាបទានភិសមូលាលៈតេយកថេរាបទានទី3 63ព្រះសម្ពុទ្ធព្រះនាមផោសៈព្រះអង្គដល់នៅត្រើយនៃធម៌ទាំងពួង
ត្រង់ប្រាថ្នានៅវិវេកត្រង់ប្រកបដោយបញ្ញាបានស្ដេចមកក្នុងសំណាក់របស់ខ្ញុំបានញ៉ាំងចិត្តឲ្យជ្រះថ្លាក្នុងព្រះចិនស្រីព្រះអង្គប្រកបដោយមហាករុណានោះហើយបានយកក្រអៅឈូកថ្វាយដល់ព្រះពុទ្ធដ៏ប្រសើរក្នុងកាប់ទី91អំពីកាប់នេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានថ្វាយក្រអៅឈូកខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការថ្វាយក្រអៅឈូកបដិសម្ភិទា4វិមក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះភិក្ខមូលាលៈទាយកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់ភិក្ខមូលាលៈទាយកថេរាបទានកេសរៈបភយថេរាបទានទី4 64ក្នុងកាលនោះខ្ញុំកើតជាវិជ្ជាធរនៅលើភ្នំហមពៀនបានឃើញព្រះពុទ្ធទ្រង់ប្រាសចារាគៈមានយសធំកំពុងចង្ក្រមលោកឃើញហើយខ្ញុំបានតម្កល់ផ្កាកេសរ3ទងលើក្បាលហើយនាំចូលទៅបូជាព្រះសម្ពុទ្ធព្រះនាមវេស្សភូក្នុងកាប់ទី31អំពីកាប់នេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានធ្វើកុសលខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះកេសរៈបភយថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់កេសរៈបភយថេរាបទានអង្គលៈបភយថេរាបទានទី5 65ក្នុងកាលនោះព្រះសម្ពុទ្ធព្រះនាមបតុមៈគង់នៅលើភ្នំចិត្តកោฏខ្ញុំបានឃើញព្រះពុទ្ធជាសយំភូអង្គនោះហើយក៏ចូលទៅចិត្តក្នុងកាលនោះខ្ញុំបានឃើញផ្កាអង្គររីកហើយបេះកាន់ដើរចូលទៅបូជាព្រះចិនស្រីសម្ពុទ្ធព្រះនាមបតុមៈក្នុងកាប់ទី31អំពីកាប់នេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានធ្វើកុសលកម្មខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះអង្គលៈបភយថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់អង្គលៈបភយថេរាបទានកតំពៈបភយថេរាបទានទី6 66ខ្ញុំអង្គុយលើប្រាសាទដ៏ប្រសើរបានឃើញព្រះសម្ពុទ្ធជាលោកនិយៈព្រះអង្គមានវណ្ណៈដូចមាសមានលក្ខណៈដ៏ប្រសើរ37ប្រការប្រកបស្មើដោយគ្រឿងបូជាមាសកំពុងស្ដេចទៅកាន់ចន្លោះនៃរានផ្សារខ្ញុំបានយកផ្កាកតំពៈបូជាព្រះពុទ្ធព្រះនាមវិបស្សីក្នុងកាប់ទី91អំពីកាប់នេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះកតំពៈបភយថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់កតំពៈបភយថេរាបទានអូទាលកៈបភយថេរាបទានទី7 67ក្នុងកាលនោះព្រះសម្ពុទ្ធព្រះនាមសុជាតៈព្រះអង្គគង់នៅលើច្រាំងនៃទន្លេកង្គាខ្ញុំបានយកផ្ការាជព្រឹក្សបូជាព្រះពុទ្ធទ្រង់ឈ្នះកិលេសក្នុងកាប់ទី31អំពីកាប់នេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះឧត្តលកៈបភយថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចាប់ឧត្តលកៈបភយថេរាបទានឯកចំពកៈបភយថេរាបទានទី8 68ព្រះសម្ពុទ្ធមានព្រះハរតីស្ងប់រងាប់គង់នៅនាចន្លោះភ្នំខ្ញុំបានយកផ្កាចម្ប៉ាមួយដែលចូលទៅគាល់ព្រះសម្ពុទ្ធដ៏ឧត្តមខ្ញុំមានចិត្តជ្រះថ្លាមានចិត្តរីករាយបានកាន់ផ្កានោះដោយដៃទាំងពីរហើយបូជាព្រះបច្ចេកមុនីដ៏ឧត្តមដែលទ្រង់ឈ្នះកិលេសក្នុងកាប់ទី31អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាប
បដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះឯកចម្ពកៈបព្វយត្ថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់ឯកចម្ពកៈបព្វយត្ថេរាបទានតេមេរៈបព្វយត្ថេរាបទានទី9 69ខ្ញុំទៅតាមទីបណ្ដោយខ្សែទឹកបានឃើញព្រះពុទ្ធចិត្តឆ្នេះស្ទឹងចន្ទភាគាទ្រង់ប្រសិជ្ជៈធូលីគឺរាគៈទ្រង់ដោយសាររាជព្រឹកមានផ្ការីកខ្ញុំមានចិត្តជ្រះថ្លាមានចិត្តរីករាយចំពោះព្រះបច្ចេកមុនីដ៏ឧត្តមបាននាំយកផ្កាតេមេរៈព្រឹកមករយលើព្រះកេសព្រះអង្គក្នុងកាប់ទី91អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគិតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះតេមេរៈបព្វយត្ថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់តេមេរៈបព្វយត្ថេរាបទានសលលៈបព្វយត្ថេរាបទានទី10 70ក្នុងកាលនោះខ្ញុំកើតជាកណោនៅទៀបឆ្នេរស្ទឹងចន្ទភាគាបានឃើញព្រះពុទ្ធព្រះវិបស្សីសម្ពុទ្ធព្រះអង្គជាទេវតាកន្លងទេវតាប្រសើរជាងពួកនរជនកំពុងចង្ក្រមក្នុងទីនោះខ្ញុំបានបេះផ្កាស្រល់បូជាដល់ព្រះពុទ្ធដ៏ប្រសើរឯព្រះសម្ពុទ្ធមានព្យាយាមធំទ្រង់បានស្រង់ក្លិនផ្កាស្រល់ជាក្លិនទិព្វក្នុងការនោះឯងព្រះវិបស្សីសម្ពុទ្ធជាលោកនាយកមានព្យាយាមធំទ្រង់បានទទួលហើយស្រង់ក្លិនផ្ការបស់ខ្ញុំដែលខ្ញុំកំពុងតែក្រឡេកមើលខ្ញុំមានចិត្តជ្រះថ្លាមានចិត្តរីករាយបានផ្គងអញ្ជលីថ្វាយបង្គំព្រះទេពតុត្តមេចាហើយឡើងទៅលើភ្នំវិញក្នុងកាប់ទី91អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគិតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះសលៈលបព្វយត្ថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់សលៈលបព្វយត្ថេរាបទានឧទានមន្តរៈវិយត្ថេរាបទាន1កាការុបព្វយត្ថេរាបទាន1ភិក្សមូលាលៈទាយកត្ថេរាបទាន1កេសរៈបព្វយត្ថេរាបទាន1អង្កាលៈបព្វយត្ថេរាបទាន1កតំពៈបព្វយត្ថេរាបទាន1ឧទាលកៈបព្វយត្ថេរាបទាន1ឯកចម្ពកៈបព្វយត្ថេរាបទាន1តេមេរៈបព្វយត្ថេរាបទាន1សលៈលបព្វយត្ថេរាបទាន1មានគាថា40ចប់មន្តិរវៈបព្វយវៈទី37ពោធិវន្តនវៈទី38ពោធិវន្តកៈថេរាបទានទី1 71ខ្ញុំបានឃើញដើមច្រនាងដ៏រុងរឿងជាឈើដុះលើផែនដីហើយខ្ញុំធ្វើនៅសម្ពុតឈៀងស្មាម្ខាងប្រណម្យអញ្ជលីថ្វាយបង្គំនៅដើមច្រនាងខ្ញុំផ្គងអញ្ជលីធ្វើសេចក្តីគោរពក្នុងចិត្តថ្វាយបង្គំដើមច្រនាងហាក់ដូចជាព្រះសម្ពុទ្ធព្រះនាមវិបស្សីគង់នៅចំពោះមុខព្រះអង្គស្អាតទាំងខាងក្នុងទាំងខាងក្រៅទ្រង់រួចស្រឡះចាកវត្តដាក់ទុកមិនមានអសវៈដែលត្រៃលោកបូជាហើយមានព្រះករុណាញាណដូចសាគរក្នុងកាប់ទី91អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានថ្វាយបង្គំពោធិព្រឹក្សខ្ញុំមិនដែលស្គាល់ទុគិតិនេះជាផលនៃការថ្វាយបង្គំបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះពោធិវន្តកត្ថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់ពោធិវន្តកត្ថេរាបទានបដលិបព្វយត្ថេរាបទានទី2 72ព្រះចិនស្រីព្រះមានព្រះភិក្ខព្រះនាមវិបស្សីព្រះអង្គត្រាស់ដឹងឯងជាបុគ្គលដ៏ប្រសើរមានពពួកសិស្សហែហោមហើយស្ដេចចូលទៅកាន់ពន្ធុមេតីនគរខ្ញុំបានដកផ្កាច្រនាងបេតងក្នុងថ្នាក់ខ្ញុំប្រាថ្នានឹងកក់ក្បាលខ្ញុំបានដើរទៅកាន់ឆ្នេរស្ទឹងខ្ញុំចេញអំពីក្រុងពន្ធុមេតីបានឃើញព្រះពុទ្ធជាលោកនាយកទ្រង់ដូចជាដើមរាជព្រឹក្សដ៏រុងរឿងកំពុងឆេះ
ត្រង់ដូចជាខ្លាធំឬដូចជាគោឧសភៈដ៏ប្រសើរឬក៏ដូចកេសររាជសីមានជាតិដ៏ខ្ពស់ព្រះអង្គប្រសើរជាងពួកសាមណៈកំពុងស្ដេចទៅដោយមានភិក្ខុសង្ឃចោមរោមខ្ញុំជ្រះថ្លាចំពោះព្រះសុគតអង្គនោះត្រង់លៀងមន្ទិលគឺកិលេសហើយខ្ញុំកាន់យកផ្កាយច្រនាង3ទងបូជាព្រះពុទ្ធដ៏ប្រសើរក្នុងកាប់ទី91អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះបដលិបព្វយត្តថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់បដលិបព្វយត្តថេរាបទានតៃណបលៈមេលិយត្តថេរាបទានទី3 73ក្នុងការនោះខ្ញុំកើតជាស្វានៅទៀបឆ្នេរស្ទឹងចន្ទភាគាបានឃើញព្រះពុទ្ធដែលប្រសិជ្ជធូលីគឺរាគៈត្រង់នៅនាចន្លោះភ្នំលោកខ្ញុំបានឃើញព្រះសម្ពុទ្ធនោះត្រង់ប្រកបដោយលក្ខណៈនិងភញ្ជនៈដែលកំពុងញ៉ាំងទិសទាំងពួងឲ្យភ្លឺស្វាងដូចជាផ្កាសាលព្រឹករីកហើយខ្ញុំក៏មានចិត្តត្រេកអរលោកខ្ញុំមានចិត្តខ្ពស់ឡើងមានចិត្តសោមនស្សមានចិត្តរីករាយដោយបេតិហើយបូជាផ្កាទាំង3លើព្រះសេរស័ក្តិលោកខ្ញុំបូជាផ្កាទាំងឡាយដល់ព្រះផស្សៈសម្ពុទ្ធព្រះអង្គស្វែងរកនៅគុណដ៏ធំហើយខ្ញុំក៏ធ្វើសេចក្តីគោរពរួចបែរមុខឆ្ពោះទៅកាន់ឧត្តរទិសដើរជិះចេញទៅខ្ញុំកំពុងដើរថយក្រោយទាំងមានចិត្តជ្រះថ្លាក៏ធ្លាក់ទៅក្នុងជ្រោះភ្នំដល់នៅការអស់ទៅនៃជីវិតដោយកុសលកម្មដែលខ្ញុំធ្វើនោះផងដោយការតម្កល់នៅចេតនានោះផងលោកខ្ញុំលះបរមជាតិនោះហើយក៏បានទៅកើតក្នុងឋានតាវតឹងបានសោយទេវរាជអស់300ដងបានជាស្ដេចចក្រពត្តិអស់500ដងក្នុងកាប់ទី92អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះតេណបលៈមេលិយត្តថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចតតេណបលៈមេលិយត្តថេរាបទានបតេបព្វយត្តថេរាបទានទី4 74វេលាដែលព្រះសម្ពុទ្ធព្រះនាមបតុមុត្តរៈព្រះអង្គស្វែងរកនៅគុណដ៏ធំបរិនិព្វានហើយពួកជនទាំងអស់នោះនាំគ្នាមកប្រជុំរំកិលនៅព្រះសរីរៈកាលកំពុងរំកិលព្រះសរីរៈកំពុងវាយស្គរលាន់ឮកកងរំពងខ្ញុំមានចិត្តជ្រះថ្លាមានចិត្តរីករាយបានបូជាផ្កាជាចំណែកបុណ្យក្នុងកាប់ទី1សែនអំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការបូជាព្រះសរីរៈខ្ញុំមកក្នុងសំណាក់ព្រះពុទ្ធរបស់ខ្ញុំល្អណាស់តើណវិជ្ជា3ខ្ញុំបានដល់ហើយដោយលំដាប់ពុទ្ធសាសនាខ្ញុំបានធ្វើហើយកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលចេញហើយខ្ញុំជាបុគ្គលមិនមានអាសវៈដូចជាដំរីកាត់នៅចំណងបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះបតេបព្វយត្តថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់បតេបព្វយត្តថេរាបទានសត្តបណ្ណយត្តថេរាបទានទី5 75ព្រះសម្ពុទ្ធព្រះនាមសុមនៈជាលោកនិយុទ្រង់ត្រាស់ឡើងខ្ញុំមានចិត្តជ្រះថ្លាមានចិត្តរីករាយបានបូជានៅផ្កាសត្តបណ្ណៈដល់ព្រះអង្គក្នុងកាប់ទី1សែនអំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាសត្តបណ្ណៈខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការបូជាផ្កាសត្តបណ្ណៈដំណើរដែលខ្ញុំមកក្នុងសំណាក់ព្រះពុទ្ធរបស់ខ្ញុំល្អណាស់ណវិជ្ជា3ខ្ញុំបានដល់ហើយដោយលំដាប់ពុទ្ធសាសនាខ្ញុំបានធ្វើហើយកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលចេញហើយខ្ញុំជាបុគ្គលមិនមានអាសវៈដូចជាដំរីកាត់នៅចំណងបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះសត្តបណ្ណយត្តថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់សត្តបណ្ណយត្តថេរាបទានកន្ធៈមត្ថយត្តថេរាបទានទី6
76កាលគេកំពុងធ្វើជើងថ្កកាលក្លិនក្រអូបផ្សេងកំពុងប្រជុំព្រមខ្ញុំមានចិត្តជ្រះថ្លាមានចិត្តរីករាយបានបូជាផ្កាមួយក្តាប់ក្នុងកាប់ទី1សែនអំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាជើងថ្កខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការបូជាជើងថ្កអោដំណើរដែលខ្ញុំមកក្នុងសំណាក់ព្រះពុទ្ធរបស់ខ្ញុំល្អណាស់ណោវិជ្ជា3ខ្ញុំបានដល់ហើយដោយលំដាប់ពុទ្ធសាសនាខ្ញុំក៏បានធ្វើហើយកិលេសទាំងឡាយខ្ញុំបានដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលចេញហើយខ្ញុំជាបុគ្គលមិនមានអាសវៈដោយដំរីកាត់នៅចំណងបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះកន្ធៈមត្ថយត្ថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចាប់កន្ធៈមត្ថយត្ថេរាបទានចិត្តកៈបោជកថេរាបទានទី7 77ការព្រះមានព្រះភិក្ខព្រះនាមបតុមត្តរៈបរិណិព្វានកាលគេកំពុងលើកជើងថ្កខ្ញុំបានបូជាផ្ការាំងភ្នំក្នុងកាប់ទី1សែនអំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដាច់ស្គាល់ទុគតិនេះជាផលនៃការបូជាជើងថ្កអោដំណើរដែលខ្ញុំមកក្នុងសំណាក់ព្រះពុទ្ធរបស់ខ្ញុំល្អណាស់ណោវិជ្ជា3ខ្ញុំបានដល់ហើយដោយលំដាប់ពុទ្ធសាសនាខ្ញុំក៏បានធ្វើហើយកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលចេញហើយខ្ញុំជាបុគ្គលមិនមានអាសវៈដូចជាដំរីកាត់នៅចំណងបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះចិត្តកៈបោជកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់ចិត្តកៈបោជកថេរាបទានសមនតាលៈវន្តយត្ថេរាបទានទី8 78ខ្ញុំបានថ្វាយផ្លិតស្លឹកត្នោតដែលគេរំលេចដោយផ្កាម្លិះទាំងឡាយដល់ព្រះមានព្រះភិក្ខព្រះនាមសទ្ធត្ថៈខ្ញុំបានបាំងថ្វាយព្រះពុទ្ធមានយសធំក្នុងកាប់ទី94អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានថ្វាយផ្លិតស្លឹកត្នោតខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃផ្លិតស្លឹកត្នោតអោដំណើរដែលខ្ញុំមកក្នុងសំណាក់ព្រះពុទ្ធរបស់ខ្ញុំល្អណាស់ណោវិជ្ជា3ខ្ញុំបានដល់ហើយដោយលំដាប់ពុទ្ធសាសនាខ្ញុំក៏បានធ្វើហើយកិលេសទាំងឡាយខ្ញុំបានដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលចេញហើយខ្ញុំជាបុគ្គលមិនមានអាសវៈដូចជាដំរីកាត់នៅចំណងបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះសមណៈតាលៈវន្តយត្ថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចាប់សមណៈតាលៈវន្តយត្ថេរាបទានសមណៈទាមិយត្ថេរាបទានទី9 79ខ្ញុំធ្វើកំរងផ្កាម្លិះហើយឈរបាំងថ្វាយចំពោះព្រះភ័ក្ត្រនៃព្រះមានព្រះភិក្ខព្រះនាមសទ្ធត្ថៈព្រះអង្គមានកិលេសលៀងហើយមានតបៈធម៌ក្នុងកាប់ទី94អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានបូជាកម្រងផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃកម្រងផ្កាម្លិះអោដំណើរដែលខ្ញុំមកក្នុងសំណាក់ព្រះពុទ្ធរបស់ខ្ញុំល្អណាស់ណោវិជ្ជា3ខ្ញុំបានដល់ហើយដោយលំដាប់ពុទ្ធសាសនាខ្ញុំក៏បានធ្វើហើយកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលចេញហើយខ្ញុំជាបុគ្គលមិនមានអាសវៈដោយដំរីកាត់នៅចំណងបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះសមណៈទាមិយត្ថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចាប់សមណៈទាមិយត្ថេរាបទានការសមារិផលៈទាយកថេរាបទានទី10 80ខ្ញុំបានឃើញព្រះពុទ្ធព្រះអង្គប្រសិជ្ជធូលីគឺរាគៈជាច្បងក្នុងលោកប្រសើរជានរៈដែលគង់នៅនាចន្លោះភ្នំទ្រង់រងរឿងដោយផ្កាកនិកាខ្ញុំមានចិត្តជ្រះថ្លាមានចិត្តរីករាយបានធ្វើអញ្ជលីលើត្បូងហើយកាន់ផ្លែការសុមារិព្រឹកថ្វាយដល់ព្រះពុទ្ធដ៏ប្រសើរក្នុងកាប់ទី31អំពីកាប់នេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានថ្វាយផ្លែខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃទានអោដំណើរដែលខ្ញុំមកក្នុងសំណាក់ព្រះពុទ្ធរបស់ខ្ញុំល្អណាស់ណោ
វិជា3ខ្ញុំបានដល់ហើយដោយលំដាប់ពុទ្ធសាសនាខ្ញុំក៏បានធ្វើហើយកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាបុគ្គលមិនមានអាសវៈដូចជាដំរីកាត់នៅចំណងបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះកាសុមារិផលទាយកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់កាសុមារិផលទាយកថេរាបទានឧទានពោធិវន្តកៈថេរាបទាន1បដលិបភយតថេរាបទាន1តៃណបលៈមេលិយតថេរាបទាន1បតិបភយតថេរាបទាន1សតៈបណ្ណយៈថេរាបទាន1កន្ធៈមទ្ធិយៈថេរាបទាន1ចិត្តកៈពោជកៈថេរាបទាន1សមនៈតាលៈវន្តយៈថេរាបទាន1សមនៈទាមិយៈថេរាបទាន1កាសុមារិផលទាយកថេរាបទាន1មានគាថា59ចាប់ពោធិវន្តនវៈទី38អំពដៈផលវៈទី39អំពដៈផលទាយកថេរាបទានទី1 81ព្រះសម្ពុទ្ធមានប្រភាព្រះនាមសត្តរាំងសីព្រះអង្គត្រាស់ដឹងឯងទ្រង់ឈ្នះកិលេសមានប្រាថ្នានៅវិវេកបានចេញទៅដើម្បីគោចរខ្ញុំមានផ្លែឈើក្នុងដៃបានឃើញហើយក៏ចូលទៅរកព្រះមានប្រភាដ៏ប្រសើរជានរៈខ្ញុំក៏មានចិត្តជ្រះថ្លាមានចិត្តរីករាយហើយបានថ្វាយផ្លែមកៈក្នុងកាប់ទី94អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានថ្វាយផ្លែខ្ញុំមិនដែលស្គាល់ទុគិតិនេះជាផលនៃទានដំណើរដែលខ្ញុំមកក្នុងសំណាក់ព្រះពុទ្ធរបស់ខ្ញុំល្អណាស់ណវិជា3ខ្ញុំបានដល់ហើយដោយលំដាប់ពុទ្ធសាសនាខ្ញុំក៏បានធ្វើហើយកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលចេញហើយខ្ញុំជាបុគ្គលមិនមានអាសវៈដូចជាដំរីកាត់នៅចំណងបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះអំពុដៈផលទាយកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់អំពុដៈផលទាយកថេរាបទានលៈពុជ្ជៈទាយកថេរាបទានទី2 82ក្នុងកាលនោះខ្ញុំជាអារាមិកជនអ្នកថែសួនច្បារនៅក្នុងនគរពន្ធុមត្តីបានឃើញព្រះពុទ្ធព្រះអង្គប្រសិជ្ជធូលីគឺរាគៈកំពុងស្ដេចទៅឯកដអាកាសខ្ញុំបានយកផ្លែខ្នុរសម្លថ្វាយព្រះពុទ្ធដ៏ប្រសើរឯព្រះសម្ពុទ្ធដ៏មានយសធំមានព្រះハរតីស្ងប់រងាប់បានទ្រង់ស្ថិតនៅឯកដអាកាសទទួលយកខ្ញុំមានការកាត់ឡើងនៃបេតិដែលជាគុណនាំមកនៅសេចក្តីសុខក្នុងបច្ចុប្បន្នព្រោះតែការថ្វាយផ្លែខ្នុរដល់ព្រះពុទ្ធដោយចិត្តជ្រះថ្លាក្នុងការនោះឯងខ្ញុំមានបេតិដ៏ទូលាយផងមានសេចក្តីសុខដ៏ឧត្តមផងរតនៈតែងកើតឡើងដល់ខ្ញុំដែលកើតហើយក្នុងឋានទាំងពួងក្នុងកាប់ទី91អំពីកាប់នេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានថ្វាយផ្លែខ្ញុំមិនដែលស្គាល់ទុគិតិនេះជាផលនៃទានដំណើរដែលខ្ញុំមកក្នុងសំណាក់នៃព្រះពុទ្ធរបស់ខ្ញុំល្អណាស់ណវិជា3ខ្ញុំបានដល់ហើយដោយលំដាប់សាសនារបស់ព្រះពុទ្ធខ្ញុំក៏បានធ្វើហើយកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលចេញហើយខ្ញុំជាបុគ្គលមិនមានអាសវៈដោយដំរីកាត់នៅចំណងបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះលៈពុជ្ជៈទាយកថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់លៈពុជ្ជៈទាយកថេរាបទានសូមអញ្ជើញអនុមោទនា